មកពិសោធន៍ទេមិនចេះការស្មោះហើយចេះសាគាឯកាគាត់បកស្មារតីសាស្ត្រឲ្យចេះតែរសាការពៀវបានហានមិនចេះបានមិនចេះទុកដាក់សំណល់នឹងបានត្រូវអានេះគឺជាគាត់ជាតែមិនដែលនេះចាក់អានេះនឹងចាប់ទៅសាស្ត្រតែទុកដាក់សំខាន់ចាប់បានត្រូវសម្រាប់មកទេមកតែនេះទេមកតែឆាយបាទទេទុកចាយពីសំភារបងរៀនរៀនជើងមានឯកសារយងជើងថោកូនតែដៃទី1គឺគួរ300ដល់300បងប្អូនឆ្នាំ2013ថោកូនតែដៃទី1គួរ300ដល់300បងប្អូនឆ្នាំ2013ទៀតសម្រាប់ខាងការយើងមានរូបភាពតែទីនោះសំខាន់ទៀតណាI